ចាមានលក់កង្ហារខ្នាតកដាព្យួរអញ្ជាំងណាបងប្អូនងាយស្រួលប្រើ touch screen បានទៀតហើយនឹងចុចបញ្ជាតេឡេអានេះខ្ញុំដាក់អក្សរខ្មែរស្រួលឃើញអញ្ចឹងណានេះអើយបង្ហាញស្ដែងស្ដែងឲ្យមើលហ្មងណាបងប្អូនចាមានបង្វិលមានកំណត់ម៉ោងអានេះយើងប្រើទៅពេលដែលយើងបើកម៉ាស៊ីនត្រជាក់ទៅយើងកំណត់ម៉ោងអញ្ចឹងទៅណាបងប្អូនពេលវាបិទឲ្យត្រជាក់សឹបនៅក្នុងបន្ទប់យើងហ្មងហើយបើសិនជាយើងប្រើម៉ាស៊ីនត្រជាក់ហើយយើងចង់ចំណេញលុយចំណេញភ្លើងគឺយើងបើកកង្ហារអញ្ចឹងណាបងប្អូនប្រើតែត្រជាក់ហើយយើងបើកកង្ហារសុទ្ធហ្មងទៅចាហើយត្រជាក់ហ្នឹងគឺវាវាបង្វិលខ្យល់ពេញបន្ទប់យើងអញ្ចឹងណាស្រួលដំឡើងស្រួលអីសពគ្រប់បែបយ៉ាងហ្មងបងប្អូនចង់បានអាចតាក់ទងមក page ជាតា online shop បងប្អូនអានេះខ្ញុំចុចឲ្យបងប្អូនដឹងចុច1 2 3ទៅមានលេខខ្លាំងលេខខ្សោយតាមនឹងអញ្ចឹងណាហើយយើងកំណត់ម៉ោងឲ្យវាបិទ auto ហើយមានកន្លែង touch screen បង្វិលទៀតគឺយើងចុចនៅលើអេក្រង់វាហ្មងណាលយអត់បងប្អូនចាហើយអត់សូវទៅទេក្នុងបន្ទប់យើងចំណេញ space ច្រើនអត់សូវដូចថាចៀតកន្លែងដាក់អីវ៉ាន់អីចឹងណាបងប្អូនចាបងប្អូនចង់បាន chat កំងក្នុង page បងប្អូនអរគុណ។